ផ្លូវជីវិតមួយនេះនៅពេលនេះពោពេញដោយបញ្ហាខ្ញុំហត់ខ្ញុំពិតជាសោកតែយ៉ាងណាមិនបោះបង់ឡើយប្រាប់ខ្លួនឯងត្រូវតែរឹងមាំទោះជួបឬបែកណាក៏ដោយប្រាប់ខ្លួនឯងថាកុំទន់ខ្សោយត្រូវធ្វើឲ្យគ្រប់យ៉ាងប្រែជាល្អដល់ស្នាមញញឹមឲ្យខ្លួនឯងក្រោកឈរផ្ដល់កម្លាំងចិត្តផ្ដល់អ្វីដែលល្អល្អផ្ដល់ឲ្យខ្លួនឯងគុំរងចាំអ្នកផ្សេងផ្ដល់ឲ្យយើងមួយនេះនៅពេលនេះពោពេញដោយបញ្ហាខ្ញុំហត់ខ្ញុំពិតជាសោកតែយ៉ាងណាមិនបោះបង់ឡើយប្រាប់ខ្លួនឯងត្រូវតែរឿងមោទោះជួបឬបែកណាក៏ដោយប្រាប់ខ្លួនឯងថាកុំទន់ខ្សោយត្រូវធ្វើឲ្យគ្រប់យ៉ាងប្រែជាល្អផ្ដល់កម្លាំងចិត្តដល់ស្នាមញញឹមឲ្យខ្លួនឯងក្រោកឈរផ្ដល់កម្លាំងចិត្តផ្ដល់អ្វីដែលល្អល្អផ្ដល់ឲ្យខ្លួនឯងគុំរងចាំអ្នកផ្សេងផ្ដល់ឲ្យយើងគ្មានអ្នកណានឹងសុខទុក្ខយើងជាងយើងផ្ដល់ក្តីសង្ឃឹមផ្ដល់ស្នាមញញឹមឲ្យខ្លួនឯងក្រោកឈរ